សួស្តីប្រិយមិត្ត Vintage Audio ភ្នំពេញវីដេអូឃ្លីននេះដែរយើងខ្ញុំលើកយកផលិតផលរបស់ក្រុមហ៊ុន YAMAHA ដែលមានលេខ model ហ្នឹង NS-F210B បាទហើយសម្រាប់អូធំនេះគឺជាប្រភេទប្រព័ន្ធសម្លេងហ្នឹងគឺចេញបានពីច្រកបានន័យថាមានអូប៉ូឡូចំនួន3គ្រាប់បាទហើយដែរខាងលើនេះគឺជាអូប៉ូឡូបាសដែលយើងបំពាក់នៅក្នុងមួយខាងនេះគឺជាប្រភេទគេហៅថា Dual Woofer បាទហើយសម្រាប់អូប៉ូឡូបាសនេះដែរបាទគឺផលិតឡើងមកនេះគឺដោយគេហៅថាជាប្រភេទកណ្ដាស់អាលុយមីញ៉ូមដែលគឺជាគេហៅថា Ultra Fast Response អញ្ចឹងផលិតឡើងមកនេះដើម្បីឆ្លើយតបជាមួយនឹងកម្រិតសំឡេងនិងប្រព័ន្ធសំឡេងដែលរលាស់គេហៅថាពុំហ្នឹងគឺរលាស់លឿនបាទហើយសម្រាប់ខ្នាតអូប៉ូឡូនេះវិញគឺមានទំហំហ្នឹងបាទ80មីលីម៉ែត្របាទហើយនឹងកណ្ដាលនេះគឺជា Twitter បាទតែ Twitter នេះគឺបានផលិតឡើងមកគេហៅថាជាប្រភេទ Blend Dome Twitter បាទហើយមានខ្នាតហ្នឹងគឺ22មីលីម៉ែត្របាទហើយដែលសម្លេងមកថ្លាបាទហើយសន្ទន់មែនតើបាទហើយសម្រាប់ធំនេះដែរគឺជាប្រភេទគេហៅថា floor standing speaker អញ្ចឹងជាប្រភេទដាក់នៅលើផ្ទាល់នឹងកម្រាលឥដ្ឋបាទហើយក្រុមហ៊ុន YAMAHA ក៏បានអួតដែរក្នុងការផលិតឡើងមកនេះបាទគឺជាប្រភេទគេហៅថា high sound quality ក្នុងការដែល reproduction ហ្នឹងគឺជាប្រភេទគេហៅថា dynamic បាទជាប្រភេទ dynamic sound អញ្ចឹងសម្រាប់ធុងនេះដែរគឺមានសំឡេងបុកបាសមកជាមួយបាទគឺមិនមែនជាប្រភេទធុងគេហៅថាជាសិតតឡាយសម្រាប់ surround sound មានដើរតួជា solo និង echo ទេនេះគឺជាប្រភេទបាសបាទទោះបីយើងមិនប្រើជាមួយនឹង subwoofer ក៏មានសំឡេងបុកបាសក្រហមមកបាសធ្ងន់មកជាមួយដែរបាទហើយដោយនៅផ្នែកខាងក្នុងបាទផ្នែកខាងក្នុងនេះគឺមានរន្ធខ្យល់បាទដែលមានខ្នាតរន្ធខ្យល់នឹងស្មើនឹង20មីលីម៉ែត្របាទហើយជាមួយនឹងរុនដោតកឹបក៏បានបាទយើងអាចខ្សែគៀបក៏បានដែរបាទអញ្ចឹងគឺពិសេសក្នុងការប្រើប្រាស់ទោះបីលោកអ្នកស្ដាប់បាទក៏យូរមកមកក៏មិនមានគេហៅថាភាពចំណាយជាមួយនឹងប្រភេទធុងនេះដែរបាទហើយសម្រាប់ធុងនេះដែរគឺមានកម្រិតដង់ស៊ីតេបាទគឺពី50រហូតទៅដល់45000 Hz អញ្ចឹងគឺពិសេសមែនទែនបាទសម្រាប់កម្រិត frequency វិញបាទហើយធុងក៏មានគេហៅថាកម្រិត sound pressure ឬមួយក៏យើងអាចហៅថាជា sensitivity level ហ្នឹងបាទគឺ86 dB នៅក្នុងកម្លាំង1 W នៃ ampli បើកឮហើយនឹងធ្វើការស្ដាប់នឹងចម្ងាយ1 ម៉ែត្របាទហើយបន្ទាប់មកទៀតនេះធំនេះដែរគឺមានគេហៅថាកម្លាំងស្រែកកម្រិតដែលប្រើទៀបជាមួយ ampli គឺពី40 W រហូតទៅដល់120 W អញ្ចឹងសម្រាប់ធុងមកគូនេះគឺទទួលនៅកម្លាំងស្រែកបានហ្នឹងបាទគឺ240 W ជាមួយនឹងទម្ងន់សំឡេងទម្ងន់សំឡេងគឺ6អូមបាទសម្រាប់ទម្ងន់សំឡេងធុងហ្នឹងហើយធុងនេះគឺមានកម្ពស់បាទ1ម៉ែត្រ50បាទជាមួយនឹងជម្រៅបាទជម្រៅគេគិតទាំងថាខាងក្រោមជើងហ្នឹងគឺជាប្រភេទជើងដែកបាទគឺ236បាទហើយជាមួយនឹងកម្ពស់គឺតតឹងបាទគឺ236ដូចគ្នាបាទហើយសម្រាប់ទម្ងន់របស់ធុងនេះវិញនៅក្នុងមួយគូមានទម្ងន់សរុបហ្នឹងគឺ14គីឡូ6បាទអញ្ចឹងនៅក្នុងមួយខាងហ្នឹងគឺ7គីឡូ3ខាងបាទហើយធុងគឺបានផលិតឡើងនៅប្រទេសម៉ាឡេស៊ីបាទហើយជា design ហ្នឹងគឺនៅប្រទេសជប៉ុនបាទហើយបញ្ជាក់គឺជាផលិតផលរបស់ក្រុមហ៊ុន YAMAHA បាទបាទហើយយើងក៏សូមបញ្ជាក់មួយទៀតដែរនេះគឺជាសាប់ភ្លើងមិនអាចបដាកូនបានទេហើយសាប់នេះគឺមានលេខ model ហ្នឹងបាទ YST-SW005 ហើយសាប់នេះគឺជាប្រភេទ SUPERWOOFER SYSTEM ជាមួយនឹងគេហៅថា Advanced 6 Servo Technology ដែលជាគេហៅថា Unique របស់ក្រុមហ៊ុន YAMAHA នៅពេលដែលប្រើប្រាស់យើងចាក់ទៅមានសម្លេងបុកបាសលាយខ្យល់មកជាមួយដែលសាប់ Woofer នេះគឺមានខ្នាតអូប៉ូឡូនហ្នឹងមកទឹក6បាទជាមួយនឹងកម្លាំងស្រែកនៃអាំភ្លីបញ្ចេញបានហ្នឹងគឺ55 W ជាមួយនឹង power consumption នៅក្នុងការដែលប្រើប្រាស់ស៊ីភ្លើងនៅក្នុង1ម៉ោងគឺអស់32 V អស់32 W បាទហើយបើលោកអ្នកទុក standby គឺស៊ីអស់តែ0ក្បៀសស៊ីអស់តែ1 W 1ក្បៀសហើយបាទអញ្ចឹងគឺស៊ីតិចមែនតើបាទហើយសម្រាប់ subwoofer នេះ
គឺមានទម្ងន់សំឡេងបាសកាហឹមហ្នឹងគឺ5អូមបាទហើយជាមួយនឹងទម្ងន់បោះសាប់នេះគឺ58គីឡូកន្លះបាទរីឯខ្នាតសាប់វិញមកតតឹងគឺ200មីលីម៉ែត្រជាមួយកម្ពស់ហ្នឹងគឺ365មីលីម៉ែត្រជម្រៅគឺ375មីលីម៉ែត្របាទបច្ចៈនេះគឺមានបំពាក់ Ampli មកជាមួយហើយសាប់នេះក៏មានបំពាក់នៅជាមួយគេហៅថា Standby Mode On ដែរហើយនៅខាងផ្នែកខាងគូតក្រោយគឺមាន Volume Master Controller ជាមួយមួយទៀតនោះគឺជាប៊ូតុងសម្រាប់យើងឆ្កឹះបិទបើកហ្នឹងគឺបានន័យថាមានសេរីនៅកម្រិត High សម្រាប់ Cut ហ្នឹងគឺ Medium ហើយនិង Low Cut បាទអញ្ចឹងគឺងាយស្រួលក៏ក្នុងការប្រើប្រាស់ជាឈុត Yamaha បាទនេះយើងនិយាយទៅគឺនៅស្ថិតនៅក្នុង system 2.1 surround sound បាទសម្រាប់ home theater ឬ home audio បាទប៉ុន្តែបើលោកអ្នកអាចប្រើជាស្ដាប់បែប stereo ក៏ឮសំឡេងពិសេសបាទយើងមិនអាចប្រើសັບក៏សំឡេងកហឹបបាសធ្ងន់មកជាមួយបាទដូចជាខាងក្រុមហ៊ុន Yamaha បានបញ្ជាក់ឲ្យថាគឺផលិតឡើងមកនេះគេហៅថាជាប្រភេទ high quality sound បាទដែល reproduction នឹងជាមួយនឹងគេហៅថា dynamic soundHD sort ចាំមានថាក្នុងការបញ្ជូននៅកម្រិតសំឡេងដែលកម្លាំងខ្លាំងធម្មពលបាច់ទៅត្រង់ទៅកាន់ធុងនេះបាទអញ្ចឹងធុងនេះគឺជាប្រភេទ dynamic sound បាទបាទយើងគឺនៅតែសារបាទធុងនេះគឺពិសេសបាទសំឡេងគឺល្អក្នុងការយកទៅសម្ដាប់គឺมันធ្វើការខកបំណងក្នុងការប្រើប្រាស់បាទបាទអរគុណសម្រាប់ការទស្សនាបាទសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយទៀត